សាវាអផពុសាតាសបតៃចតេយអផកតាតតបតិអសវនកតនាងបណៃតានទេបរតិយសកណោវាមិនោហាតសាបេសាតាភិវន្តសកតាតាយេកេចបានពុតាតកាសាវាខោវរិវាអនវសេសាតិកាវាយេមហន្តាវាមៃយសជាណោវាយោវតានសវតតមានោហេតាំងសតាអតតាយព្រមមមេតាំងវិរង្គិកមេអតតាញ្ចអនុកាមសិលវាទាសនេនសੰបានណោកាមេសវិន័យឯតាំងណះជាតកោបសិយំបនរេសិកេបរេតាមិយន្តនមតាងអវិញ្ញាណកលាញ់ជាយោចាមនេបោសុខនានសុតតនានអកានតាំងកោទិយធម្មាសង្ឃានុភិយវេនវិញ្ញាសម្បេតតោកាបតតាចនតោកាទុយាបតតាអភិយសោកាបតតាចនិសោកាហំតសាបេតតាណេណោអេតោកតាចអមហេសੰបតានបញ្ញសੰបតាសੰបេតេវានមោបញ្ញាកលានណវិរិយតរៃតមកយោចតសੰបណាលវកធម្មធម្មតាវិជ្ជាខាន់ខន្តិសតានតវិជ្ជាចិត្តវាមនន្តតន្តេចសាទវតតេចយមានកលានិណាលាករន្តិចវរៈអតិមន្តភូតាំទ្យវាតិចាកមសន័យកសតិអរណន្តាំចិត្តវាមនន្តតន្តេចសាទវតតេចយមណៃយាចញ្ចាយតតវចនាញ់ចនកាយមហេឆេសន្តេនសោមវិជ្ជាចិត្តវាមនន្តតន្តេចសាទវតតេចយមានកលាញ់យមតសាចកវាតកេតំវាទាភិរោបតមេនាងអតិអន្តភូតាំបញ្ញាបតិគុចលតោចិត្តវាមនន្តតន្តេកលាណិកន្តោបណន្តបច្ចកាំវិបត្តាំមហាខាំងបតេនតេរបច្ចកេនតមេបយន្តោអធុបតេសវិទិញាចិត្តវាយមានកលាណិតោកេអតតបច្ចកេនសារមៃតានុភិយវេនតេសអបបារមៃតានុភិយវេនតេសបរមន្តមៃតានុភិយវេនសៃលសមាធិបញ្ញានុភិយវេនបាធិនុភិយវេនធម្មានកតោមនេសបាយាសាវិញ្ញាសន្តសាពអន្តរាយាបវិញ្ញាសន្តសាពសង្កាបាអៃហង្ហោតតតវាតជីវេនសមាន្តិកោតសាបតិយអាកាសបាតតវិណភូមិកំតិយមហាសមតិយអារកកាទេវតិយំខន្តតវតសាបមានកលាងរាខន្តសាបតវតាសាបបតិយនុភិយវេនសតិយំនុវតសាបមានកលាងរាខន្តសាបតវតាសាបធម្មយនុភិយវេនសតិយសាបៃវត្តតេពវតសាបមានកលាងរាខន្តសាងយានុភិយវេនសតិយសាបៃពវន្តតេអ្នកខត្តយៈកពុតាណានតាបតិហនុវរណបរតកសានុភិយវេនអបបាចវេអតតតិយនបារមីសੰបੰណោសោកតវេអតតតិយនអបបារមីសੰបੰណោសោកតវេអតតិញ្ញាបាទៅអាយុវត្តកោសេចក្តីចម្រើនដោយអាយុវត្តកោសេចក្តីចម្រើន
ដោយត្រសរវត្តកោសក្តីចម្រើនដោយសរីសួស្តីយសវត្តកោសក្តីចម្រើនដោយយសបរិវត្តលវត្តកោចម្រើនដោយមកកាយវត្តកោសក្តីចម្រើនដោយពោសម្បល់កាយសុខវត្តកោសក្តីចម្រើនដោយសពហោតសពវទាសូមឲ្យមានតោអ្នកឲ្យបានសពសពការទុក្ខរងសក្តីតបនឹងរូបនឹងបីនឹងពីទាំងឡាយដីសោកាសន្តោចកាទវិសក្តីសោកទាំងឡាយដីសត្រូវនឹងអបត្រំទាំងឡាយដីអនេកាអនេកាទាំងឡាយដូចក្រាំងដីវិញ្ញាសន្តិចិត្តេចសាសូមឲ្យវិញ្ញាបាត់ទៅដោយកាយជាអីអានុគៀមានពតិលុគៀជាតាមនោះជាយសិនសាធុសាធុសាធុឧត្តមង្គេណវន្តេហង្កាតិតាំងសុងវរត្តមង្គុទ្ទេយោទោសាពុទ្ធោខមិតតាំងមិមង្គឧត្តមង្គេណវន្តធម្មញ្ញចតុវិធ្យវរង្គធម្មេយោខលីតោ